អ្វីសោះជាច្រើនឆ្នាំហើយក៏កើតការតូចចិត្តនៅតែព្យាយាមបន្តទៀតលោកហៅថាទោមនស្សវេទនាល្អដែរចក្រគាត់ប៉ុណ្ណឹងគណៈអបគុណចក្រใช่วันนี้ใช่วันนี้เจ้าหลานเจ้าหลานได้ยังไงนี่ใครชมการได้นี่ยอมใช้วันนี้จะไหนวันไหนจังกับเจ้าแล้วนี่ต่ออังเลยเช้าวันนี้ทำไมเธอก็ตัวนาวันใดดังแบบมันยต้องยวันเลยทำไมรอไหนจุ่มนวยจุ่มนุกไม่ขาดเป๊ะนี่ตักยอมนาสมาจัดช่วยจุ่มนุกตีใบงานยอมใครใส่รอดតិចតិចសូមតិចអឺសូមជំនួសអ្នកមីងឆែវណ្ណីចូលពន្យល់អបេខាមិនអាស្រ័យផ្ទះចម្លើយអបេខាមិនអាស្រ័យផ្ទះគឺសំដៅយកចិត្តជាកណ្ដាលកណ្ដាលហើយនៅពេលប៉ះអារម្មណ៍ជាសោមនស្សក៏ធម្មតាមិនជាប់ជំពាក់នៅពេលប៉ះនឹងអារម្មណ៍ជាទុក្ខក៏ធម្មតាមិនកើតទុក្ខខ្លាំងហួគឺមានអារម្មណ៍ស្ងប់ដោយបុគ្គលអ្នកចម្រើនសមថៈនិងវិបស្សនានេះហៅថាឧបេក្ខាមិនអាស្រ័យផ្ទះហើយកណាសូមឆ្លើយសំណួរកណាចូលពន្យល់និរិមិសសុខវេទនានិរិមិសសុខវេទនាជាសុខដោយគ្មានការជាប់ជំពាក់ឧទាហរណ៍ដូចជាយើងមានទ្រព្យឡានលុយមានហើយមិនជាប់ជំពាក់នឹងវត្ថុនោះនោះដោយគិតថាជារបស់ដែលសម្រាប់សម្រួលជីវិតឲ្យរស់នៅបានដើម្បីជាប្រយោជន៍ប៉ុណ្ណោះនេះហៅថានិរិមិសសុខវេទនាចាសូមអរគុណលោកម្ចាស់កណាឆ្លើយបានប៉ុណ្ណឹងយើងមានសកុនធីគណៈអ្នកមកស្ការថ្វាយគំលោកម្ចាស់ពីចម្ងាយជម្រាបសួរលោកគ្រូជម្រាបសួរធម្មញាតខ្ញុំគណៈសូមឆ្លើយសំណួរចូលពន្យល់និរិមិសៈទុក្ខវេទនានិរិមិសៈទុក្ខវេទនាគឺសំដៅដល់វេទនាជាទុក្ខដោយគ្មានការជាប់ជំពាក់ចិត្តសំដៅទៅដល់ទុក្ខវេទនាដែលទោមនស្សវេទនាដែលមិនអាស្រ័យកាមគុណបានដល់បុគ្គលលោកអ្នកដែលចម្រើនវិបស្សនាឬក៏
ធ្វើសមាធិដើម្បីសម្រេចនូវគុណធម៌ដែលលោកចង់ចេញចាកកាមគុណហើយក៏បានខំប្រឹងបដិបត្តិធម៌ជាយូរហើយក៏កើតចិត្តទោមនស្សដោយខំប្រឹងបដិបត្តិយូរហើយក៏នៅតែមិនសម្រេចប៉ុន្តែលោកក៏នៅតែត្រិះរិះពិចារណាដោយងាកមកគិតពិចារណាថាខំប្រឹងបន្តទៀតដោយចិត្តទោមនស្សរបស់លោកនឹងគឺជាកុសលវិបាកដែលជួយជំរុញឲ្យលោកខំប្រឹងចម្រើនវិបស្សនាបន្តទៀតចិត្តទោមនស្សបែបនេះគឺជាទោមនស្សដែលចេញចាកនៅកាមគុណបានន័យថាទុកនិរិយមេសកទុកវេទនាក៏ចាលោកពិចារណាដោយបញ្ញាដោយមិនងាកចេញពីការបដិបត្តិធម៌ទេគឺខំប្រឹងបន្តទៀតកូនចាស់គណៈសូមអរគុណកូនអរយ៉ាងលន់ស្រន់ខ្ញុំកណាសូមស្មស្ការថ្វាយគោរពចាស់ផងដែរក៏ខ្ញុំកណាសូមអនុញ្ញាតឆ្លើយសំណួរទី6ខុសឆ្គងយ៉ាងណាសូមលោកចាស់ជួយបញ្យលតាមផងកណាសាមិសតុកអាសាមិសអតុកកម្មសុខវេទនាគឺជាការជាប់ពីពាក្យគឺជាទុក្ខវេទនាដែលចងពាក់ក្នុងកាមគុណ5ដែលមានការជាប់ពាក្យដូចជាគ្រួសារប្តីប្រពន្ធកូនចៅសម្ភារៈទ្រព្យសម្បត្តិផ្សេងៗធ្វើឲ្យមានការជាប់ពាក់ទងនៅក្នុងកាមគុណ5នោះអញ្ចឹងដោយសារការជាប់ពាក្យជាអតុក្កមសុខកវេទនានេះវាជាអុបេខាធ្វើឲ្យការនឹងសភាពជាជាប់ជាពាក់ស្រាលសារពិបាកនឹងធ្វើឲ្យចិត្តចាប់អារម្មណ៍ថាជាសុខឬក៏ជាទុក្ខបានដូចជាហោដូចជាមានសម្ភារៈប្រើប្រាស់ខ្លះខ្លះដែលប្រើប្រាស់ជាប្រចាំហើយដល់មានការបាត់បង់ដោយប្រការណាមួយទៅក៏ត្រូវមានចិត្តនៅតែមិនចង់បាត់ដែរគ្រាន់តែមិនមានចិត្តខឹងច្រឡោតហើយក៏នៅតែជាធម្មតាទីហោដូចជាការធ្វើការងារដំបូងជាដើមទទួលបានប្រាក់ខែច្រើន1,000 ដុល្លារអញ្ចឹងក៏មានចិត្តសប្បាយតែដល់ពេលយូរយូររាប់ខែរាប់ឆ្នាំទៅប្រាក់ខែ1,000 ដុល្លារដែរឬក៏ប្រាក់ខែលើកប៉ុណ្ណឹងតិចតួចផងក៏ប៉ុន្តែចិត្តហ្នឹងលែងមានការត្រេកអរហើយបែរទៅជាធម្មតាធម្មតាវិញប៉ុន្តែនៅតែត្រូវការប្រាក់ខែនោះដដែលនេះសូមអរគុណលោកចាស់សូមអធិស្ឋានអរចាត់ទុកហើយចង្អៀតញោមឆ្លើយចំណោបានល្អល្អហើយក្នុងការបញ្យលណាក៏សរសេរសង្ខេបខ្លីមកវិញនឹងគេហសេតសោមនស្សនេះជាសោមនស្សអាស្រ័យកាមគុណព្រះណាចង់បានអារម្មណ៍ទីពេញចិត្តហើយក៏ត្រេកអរក្នុងអារម្មណ៍នោះនោះដោយការជាប់អញ្ចឹងពាក្យថាសោមគេហនឹងគឺសំដៅយកកាមគុណនោះឯងតោមនស្សដែលមិនអាស្រ័យផ្ទះគឺជាតោមនស្សស្អីខ្វះដែលជន់គ្នាពីតោមនស្ស
vì ấp sẽ lưu dùm lấy anh cha đúng cha Đấy, nhìn nhiều. Đáp án 3 này. Đáp án đó. bán anh cha Cái nào được bán chứ? Bán anh từ chứ bán. Được bài ban bài đầu cha chứ. ban Từ chứ mà hai lâu mà chả. Rủ. mà sẽ chấm ran khó ban sẽ đây là ó đây giờ không phải để ba để ban xong lại nhập pháo tại mình ban xong lại nâng tô mà nó bài mà nó sai tè cứ mà nó sai cam quấn trên đây cam mẹ smile lên đây cam mẹ hay về khang mà nó sai tè về chặt để mình chỉ chặt ngọc và người dùng buộc sẵn khá chúng tôi nè bạn đi bạn đi Vipassana để nơi này nóng lâu miền sự hiệp chia cần ba chúng tôi rầm mình và người dùng buộc cả một con đó ok dùng buộc sẵn khá nó cứ niềm rụp năng ai nhé ngài sẵn khá hay để em đi xả sóc cứ chỉ sóc để trả trả tâm đấy đôi chỉ sóc nồng chiên rồi có lộ quả tạ đại mình trả cả rắm thì tinh chất tớ cũng cảm thấy đấy sọc bán được tiền mà nề đề mình sẽ tốc có về tình yêu chỉ sự đấy tốc đại mình chọn vẹn tại tôi nâng cao bạn để bạn đá nâng đôi nâng tàu mình sai tẹt đá nó bây giờ tốc tốc đòi ca mình chọn vẹn hay nề đề mình sẽ tốc có mạng nâng đôi tiết bay dạng đại còn là nâng nông này tập thán và ông phà bạn nâng sầm nô khẳng lớn sầm nô bồ hà sa bằng sầm đại chìm mùi nắng tê và đá chỉ sẽ cảm nhà hát sâu tê và đá xuống và ông lớn sài tê mà nó sài tê tập chạy cái tê bỏ biệt để và ông pra chẳng cứ sắp hiệp bằng đá để nhôm lớn mình chẳng sắp hiệp bằng ơi trong phố hà rõm đời sài cả một con mơ tới đôi mình chóp tê tạm kết cầm phong bê chóp nâng hà rõm nâng đấy sắp hiệp chiều bê khà ở hai nhà Gì? nhóm chào. Ok, tớ dân còn tò mày riêng dân tớ múc. Chẳng ngày nay ngày tì chỉ ngày tì bảm buồn. Chẳng á, nhưng riêng ba bảm buồn tháng ngày. Tụ càng tháng ngày nè. Chẳng cả vì sao đà muốn dân chạy mà đó trầm năng ấy là lực là xuống vì sao mà nó sẽ về tình yêu chỉ sọc cơ về tình yêu nó không ở ra mà nó nụ phẹt và lại cả nạn nấy nây này cả sao ở rắm về tình yêu chạy dịp bấy sọc hạ về tình yêu tục hạ về tình yêu tục hạ mạng sọc hạ về tình yêu để tệ tổng nâng vị bá nâng ở rộm nà để lộp chạy nắng tôi nâng nhân ca bạn chạy từ lời sự việc rùm khné để bằng sự này rùm khné đang sọc cái sọc chặt tục cái tục chặt để rùm khné bạn đấy hào thai bộ phê này cả sao rằm để tôi nâng rằm rồi bỏ vì bạn cái chặt để cả lạng nâng cái chặt có cả sọc rồi có cả sự cái đấy tốc ở sự này là cả trẻ đi mình thám là trẻ đi bằng khám tới bạn dưỡng sạc xa mình thám đại biết và để cặp bạn thêm tiếp là dân bản sắc xa bản bây giờ mà bị bệ cặp bạ ạ thà rõm bệ cặp bạ ạ thà rõm bản bây giờ lê lắm chứ mùi nâng ca sợ rõm rồi bác về tình yêu nô nhưng sau có về tình yêu để tổng
សោមនស្សនឹងយើងបានរាប់ហើយហើយចំពោះទុក្ខវេទនាមាន3ដែលព្រះអង្គចែកជាគូនឹងគ្នាតាមវិបាកហ្នឹងហើយហើយនឹងអារម្មណ៍របស់ទុក្ខសហកតកាយវិញ្ញាណបើយើងគិតនៅក្នុងអារម្មណ៍តាមផ្លូវកាយនិងទុក្ខតាមផ្លូវចិត្តនេះបើគិតអារម្មណ៍6គឺវាបានទាំង6នឹងឯងទុក្ខសហកតកាយវិញ្ញាណក្នុងអារម្មណ៍6បានអារម្មណ៍1គឺផោថាពីអារម្មណ៍ហ្នឹងនឹងសម្រាប់ទុក្ខសហកតកាយវិញ្ញាណ1ហ្នឹងគឺផោថាពីអារម្មណ៍ចំណាយតោមនស្សវេទនាសោយអារម្មណ៍បានទាំង6រូបារម្មណ៍សតិអារម្មណ៍កន្ធារម្មណ៍រសារម្មណ៍និងផោថាពីអារម្មណ៍និងធម្មារម្មណ៍បានចំណែកបើយើងចែកនៅក្នុងអារម្មណ៍3អារម្មណ៍3មានអតិអដ្ឋារម្មណ៍អដ្ឋមជ្ឈត្តារម្មណ៍និងអនត្ថារម្មណ៍តើក្នុង3ដួងហ្នឹងបានអារម្មណ៍ប៉ុន្មានបាទមញូតឲ្យខ្ញុំជួយឆ្លើយអ្នកលើកដៃទៅកុំឲ្យឆ្លើយអាចច្បុកច្បល់សួរញាតិញោមថាក្នុងអារម្មណ៍3ចិត្ត3ដួងនេះបានអារម្មណ៍ប៉ុន្មានមកអ្នកចេះលើកដៃមិនដឹងថាយល់ច្បាស់ហើយនៅមេរៀនហ្នឹងញញោមមកយ៉ាងបើមិនយូតចាស់ហើគ្យរូសុំសម្ដែងម្ដងទៀតចាស់គ្រូស្ដាប់អត់បានចាស់គ្រូមកចឹងសំឡេងថ្មពិបាកស្ដាប់ចមែំណនែនម៉ែនេះស្ដាប់ច្បាស់តាកណាមិញខោបបន្តិចផាត់បន្តិចចាស់គ្រូនឹងសួរថាទុក្ខវេទនាចិត្ត3ដងហ្នឹងដឹងអារម្មណ៍3បានប្រមាណក្នុងអារម្មណ៍3បានទាំង3ឬក៏បានខ្លះអត់ខ្លះចំណែសូមឆ្លើយថាបានទាំងបីចាស់ក្រោម្ដងបានទាំង3ហ៎គណាម្ដងបានទាំងបីអេញោមកែវមណីជើញសូមនមស្ការលោកចាស់គ្រូអឺខ្ញុំគណាសូមឆ្លើយថាចំពោះទុក្ខសហកបៈកាយវិញ្ញាណនឹងអឺទទួលអារម្មណ៍បានតែមួយទេគឺអនិច្ចារម្មណ៍ជាអអកុសលវិបាកចំណែកទោមនស្សវេទនាពីរដួងអាចទទួលអារម្មណ៍បានអទាំង3ក៏ព្រោះថាចំអដោយការត្រេះរិះលោកចាស់អបរិកបៈឧបមាថាអអ្នកដែលមិនចូលចិត្តព្រះពុទ្ធអបើសិនជាឃើញរូបពុទ្ធឬដែលជារូបពុទ្ធគឺជាអតិអដ្ឋារម្មណ៍ប៉ុន្តែខ្លួនមិនចូលចិត្តកើតជាតោមនស្សទៅវិញលោកម្ចាស់អញ្ចឹងខ្ញុំកណាសូមឆ្លើយតាមចាស់អរគុណអឺនេះញោមសផានអញ្ញោមច្រឡំហ្នឹងញោមកែវមណីហ្នឹងឆ្លើយបានល្អហ្នឹងហើយអញ្ចឹងទុក្ខសហកតកាយវិញ្ញាណនេះវាជាអកុសលវិបាកបើអកុសលវិបាកអារម្មណ៍របស់វាដោយសភាវៈគឺបានតែម្យ៉ាងគត់គឺអនិច្ចអារម្មណ៍
សុខៈសហកតៈកាយវិញ្ញាណក៏ដូចគ្នាទទួលបានតែមួយដូចគ្នាគឺ អាចទទួលបានពីរល្អបានពីរអាក្រក់បានតែមួយល្អបានអតិអដ្ឋារម្មណ៍និងអដ្ឋមជ្ឈតារម្មណ៍អានឹងកុសលវិបាកណាផ្នែកខាងអារម្មណ៍ល្អចំណែកផ្នែកខាងអារម្មណ៍មិនល្អណាដែលថាអកុសលវិបាកហ្នឹងទទួលអារម្មណ៍បានតែម្យ៉ាងគត់គឺអនិច្ចារម្មណ៍ដោយសភាវៈព្រោះវាវិបាកបើវាមិនល្អអញ្ចឹងអារម្មណ៍ហ្នឹងក៏វាមិនល្អដែរកម្មហ្នឹងផលិតឲ្យទទួលអារម្មណ៍មិនល្អហ្នឹងតែម្ដងដែលឡាយចូលមកតោម្នោះវាលែងជាវិបាកហើយអញ្ចឹងវាលែងជាវិបាកអញ្ចឹងវាអាចទទួលបានគ្រប់អារម្មណ៍ដោយញោមកែវមណីលើកមកអញ្ចឹងហ្នឹងហើយបុគ្គលដែលមានសេចក្តីមិនជ្រះថ្លាមានចិត្តមិនជ្រះថ្លាក្នុងគុណពពុទ្ធអញ្ចឹងពពុទ្ធជាអតិអដ្ឋារម្មណ៍ពួកនិក្រុនដេរថៃពួកអាចារ្យអីហ្នឹងឲ្យតែ ឃើញពពុទ្ធគឺតោសៈជីវ័ននឹងកើតអញ្ចឹងកន្លែងហ្នឹងតោសៈជីវ័ននឹងកើតហ្នឹងហើយបើបុគ្គលបដិសន្ធិជាសោមនស្សវិញវិថីចិត្តដែលមានតោសៈជីវ័នហើយអ្នកបដិសន្ធិមកជាសោមនស្សក្នុងវិថីហ្នឹងត្រូវមានអកន្តកៈពវាំងមួយទៀតបើហ្នឹងយើងរៀនបោឆាយបន្តទៅបោឆាយទី4ហ្នឹងមានណាមានអកន្តកៈពវាំងពោតោមនស្សនិងសោមនស្សទទួលគ្នាអត់កើតជួបគ្នាអត់កើតតោមនស្សឲ្យធ្លាក់សោមនស្សអត់បានយើងត្រូវការឧបេក្ខាវេទនាឧបេក្ខាវេទនានឹងចូលមកសម្រួលបុគ្គលដែលបដិសន្ធិដោយសោមនស្សអត់បានធ្លាក់តោមនស្សអត់បន្តអត់បានអញ្ចឹងត្រូវមានវេទនាមួយដែលដើរតួនាទីក្នុងការសម្រួលជីវ័នអញ្ចឹងបើតោមនស្សហើយត្រូវមានឧបេក្ខាទទួលបានតែបើតោមនស្សចូលសោមនស្សអត់បានអញ្ចឹងលោកថាដូចជាមនុស្សកំពុងយំហើយស្រាប់តែសើចអត់បានទេហើយភ្លាមភ្លាមហ្នឹងចាំមើលទៅមិនសើចបានតែកំពុងយំហើយឲ្យសើចភ្លាមសើចអត់បានព្រោះសម្រួលចិត្តអត់បានប៉ណ្ណឹងញោមគ្រាន់ស្ដាប់សិនទៅកំតនសួរអីអាកណ្ណកប្រវាងហ្នឹងអីទៀតអាហ្នឹងតើតែរៀនក្នុងវិថីចិត្តហ្នឹងហើយដូច្នេះអាត្មាគាត់លើកថាកាលណាបើជួបអារម្មណ៍នឹងលោកលើកវិថីដែលតកតងនឹងតោមនស្សរបស់បុគ្គលដែលមិនជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធអីអញ្ចឹងណាតាមពិតអារម្មណ៍នឹងវាជាអតិអដ្ឋារម្មណ៍ល្អតែការតោសៈជីវ័នហ្នឹងហើយមិនជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធកន្លែងហ្នឹងវាជាបរិកប្បអីគេបរិកប្បអនិច្ឆារម្មណ៍ជាមួយនឹងសភាវៈអដ្ឋារម្មណ៍ណាបរិកប្បអនិច្ឆារម្មណ៍ជាមួយនឹងសភាវៈអដ្ឋារម្មណ៍ហ្នឹងហើយយ៉ាងអារម្មណ៍គេល្អទេល្អដោយធម្មជាតិល្អដោយសភាវៈប៉ុន្តែវាទៅជាមិនពេញចិត្តហើយមិនពេញចិត្តហ្នឹងមិនពេញចិត្តជាបរិកម្មនឹងជាអតិអដ្ឋារម្មណ៍អញ្ចឹងកាវាជាអដ្ឋារម្មណ៍ធម្មតាប្រមាថាឃើញប្រសង់បិណ្ឌបាតហ្នឹងហើយអត់ពេញចិត្តប្រសង់គឺជាអដ្ឋារម្មណ៍អត់ចូលចិត្តហ្នឹងឬក៏ពាក្យអប់រំរបស់ឪពុកម្តាយកូនដើរលេងយប់ណែហួសម៉ោងអីចឹងទៅម្តាយមកវិញអប់រំ
បើគាត់ជេរហ្នឹងក៏ជាអនិច្ចារម្មណ៍ណាតែនេះក្នុងន័យអប់រំរបស់ពុកម្ដាយមកប៉ាម៉ាក់ហៅមកនិយាយមើលកំតនចូលគេងប៉ាសុំនិយាយតិចមិនបានមកយប់ចឹងកូនយប់ប្រឡប់ប៉ាម៉ាក់ភ័យព្រួយលែកកូនឯងគ្រោះថ្នាក់អីតាមផ្លូវអីចឹងណាអាចថ្ងៃក្រោយកុំឲ្យមកយប់បានទេកូនណាកូនវាក្តៅក្រហាយណាអត់ពេញចិត្តប្រព្រឹត្តប្រព្រឹត្តត្រឡប់បកមកវិញចឹងទៅ ណាគាត់យូរយូរម្ដងសោះស្ដីឲ្យដែរតាមពិតគាត់មានស្ដីឲ្យក៏គាត់តែសំណូមពរប្រាពាក្យស្រូតវល់ជាមួយមិនតែគាត់កំពុងខឹងសង្សារអីណាមកពីនាយឬក៏កំពុងបាក់ចិត្តរឿងអីមកពីក្រៅអញ្ចឹងក៏ត្រឡប់តបទៅវិញដោយពាក្យមិនត្រឹមត្រូវឬក៏ពាក្យមិនសមរម្យជាមួយឪពុកម្ដាយអញ្ចឹងទៅហ្នឹងអាហ្នឹងគឺសំឡេងឬក៏ពាក្យសម្ដីហ្នឹងគាត់និយាយស្រួលមកយើងទេគាត់បានជេរប្រមាថអីទេគាត់ប្រើពាក្យរបៀបអប់រំដល់កូនអីចឹងតែតែកូនហ្នឹងបែរជាតូចម្នាស់ជាមួយពាក្យសម្ដីរបស់ឪពុកម្ដាយអញ្ចឹងវាជាអដ្ឋមច្ឆតារម្មណ៍តែមិនពេញចិត្តនឹងពាក្យអប់រំនោះពាក្យឪពុកម្ដាយហ្នឹងក៏គិតថាជាការទេសនាគាត់ស្ដាប់ជាការល្អឬទាំអីចឹងតែហ្នឹងហើយនឹងមានឧទាហរណ៍ជាច្រើនទៀតចាំញាតិញោមបយលឧទាហរណ៍ក្នុងម៉ោងធ្វើលំហាត់ចឹងតែហ្នឹងហើយនឹងតោម្នាស់ដែលទទួលអតិអតោអដ្ឋមច្ឆតារំល្អធម្មតាប៉ុន្តែมันពេញចិត្តណាជាងការមហោខ្លះអីចឹងវាមានតាមភ្នែកតាមតិចតាមម៉ោះតាមដាតាមកាយតាមចិត្តជាងឧទាហរណ៍បានទាំងអស់សម្លៀកបំពាក់ហ្នឹងហើយសំរម្យណាទិញមកតម្លៃអាចពាក់សំរម្យណាមួយឈុតនឹងតម្លៃ50 60រៀល100អញ្ចឹងទៅគាត់មិនចូលចិត្តតាមពិតវាអត់មានអីមិនល្អទេវាល្មមស្លៀកពាក់បានវាសំរម្យហើយតែគាត់ត្រូវការអីលើសហ្នឹងត្រូវការអីលើសហ្នឹងបាក់ចិត្តអត់ទទួលយករបស់ប៉ុណ្ណឹងបានទេហ្នឹងចឹងញ៉ាគាត់អត់ចូលចិត្តព្រោះគាត់ធ្លាប់បានល្អជាងហ្នឹងអីចឹងឬក៏ដោយថ្មលើកឯមុនពីអាចារ្យអញ្ចឹងមានញោមម្នាក់គាត់ទៅបន់ណាអាចារ្យហ្នឹងគាត់ឃើញអ្នកបរទេសមកដាក់មកកញ្ចប់មកកញ្ចប់កាត់ចែកលុយចាចាចាស់ចាស់មកចូលរួមប៉ុន្តែអាចារ្យម្នាក់ហ្នឹងក៏រៀងហត់ជាងគេគាត់លក្ខណៈអាចារ្យប៉ុន្តែអាចារ្យបន្តទៅអាចារ្យរងគេឲ្យរៀងឆានអាចារ្យបន្តគេឲ្យរៀងតិចហើយក្រដាស់មួយមួយអោយអោនាំគ្នាទៅអត់មើលហែកមើលទៅវាលុយវាតិចចាប់លុយតិចបោះក៏ចាប់លុយនឹងចោលបោះមកម្ចាស់ប៉ុនហ្នឹងហ្នឹងហើយម្ចាស់ប៉ុនអត់ហ៊ានថាអីទេក៏ទៅយកលុយមកដាក់បន្ថែមណាដោយសារអន់ចិត្តឲ្យលុយតិចពេកគាត់ខំមកចូលរួមប៉ុនឡើងហត់ចឹងមិនរាប់បន់ទេមិនរាប់លុយទេអញ្ចឹងក្នុងពេលហ្នឹងតាមពិតប្រាក់ប៉ុណ្ណឹងបើគាត់ចេះល្មមចេះក្រាន់ប៉ុណ្ណឹងក៏ល្មមក៏ប្រៀបធៀបថាគាត់ធ្វើការហត់ជាងគេប៉ុន្តែឲ្យគាត់វិតិចជាងគេមិនស្មើនឹងអ្នកមកចូលរួមបន់ធម្មតាអញ្ចឹងទៅអញ្ចឹងកំណត់នេះគឺជាវាអាចមកពីលោភៈផងប៉ុន្តែវាទៅជាទោសៈជីវ័នមិនពេញចិត្តក្នុងប្រាក់ប៉ុណ្ណឹងដោយសារគាត់ធ្លាប់បានច្រើនឲ្យតិចវាមិនសមអីចឹងទៅ
អញ្ចឹងអារម្មណ៍ហ្នឹងវាមិនមែនអារម្មណ៍មិនល្អណាលុយកាក់គេជូនដោយកម្លាំងទឹកចិត្តកម្លាំងសទ្ធារបស់គេប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងវាជាអដ្ឋមិច្ឆតារម្មណ៍ទេមិនមែនមិនល្អទេតែគាត់ទៅទ្រុះហ្នឹងអារម្មណ៍ហ្នឹងហ្នឹងជាដើមតើអញ្ចឹងណាញាតិញោមជួបទេនៅក្នុងជីវិតរបស់យើងគិតបែបហ្នឹងធ្លាប់គិតបែបហ្នឹងទេធ្លាប់មានអារម្មណ៍បែបហ្នឹងធ្លាប់តោមនោះជាមួយនឹងអដ្ឋមិច្ឆតារម្មណ៍ទេណាញាតិញោមជីវអិតត់របទស់េយើងចាស់ក្រើទុកឲ្យប៉ុណ្ណាយកប៉ុណ្ណឹងដែរបោះចោលផងចាស់ក្រើអត់ទេចង់និយាយថាវាមិនមែនអាត្មាលើករឿងហ្នឹងទេអាត្មាក៏លើកថាតោមនោះជាមួយនឹងអដ្ឋមិច្ឆតារម្មណ៍ជីវិតរបស់យើងរាល់ថ្ងៃហ្នឹងឆ្លងកាត់កន្លងមកហ្នឹងធ្លាប់ជួបក្នុងជីវិតរបស់យើងអត់ធ្លលាោកប់ចាស់គ្រូចាស់ធ្លាប់ធ្លាប់ថាចធ្លាាប់ចាស់គ្រូគណនធ្លាប់គុណចាស់ញោមមិញឡាលើដៃតាមានអីហើយមកស្កលោកចាស់អូកណាសូមអនុញ្ញាតចូលរួមកន្លែងនេះពីលោកចាស់ពួកអីកណាធ្លាប់ស្គាល់អាចារ្យដែលគាត់ដើរជាមួយលោកអីចឹងណាហើយមានអ្នកនៅតាមខេត្តអីចឹងទៅគេនិមន្តលោកនិមន្តអីចឹងទៅនៅពេលដែលគេជូនប្រាក់ទៅពួកគាត់ឬមួយក៏ប្រគេនដល់ព្រះសង្ឃហ្នឹងគឺគាត់ចង់និយាយថាត្រង់តែថ្លៃធ្វើដំណើរថ្លៃចាក់សាំងថ្លៃចង្ហាន់ថ្លៃអីទាំងទៅទាំងមកហ្នឹងគឺអត់គ្រប់នឹងម្ចាស់បុណ្យហ្នឹងប្រគេនឬមួយក៏ជូនទៅពួកគាត់ណាហើយចឹងទៅពេលខ្លះក៏គាត់គិតថាបើសិនជាគាត់មិនប្រាប់ឬគាត់មិនទារទេគឺសហ៊ុយប្រាក់ដែលគាត់ទៅដល់ខេត្តហើយចំណាយច្រើនប៉ុណ្ណឹងគឺអត់គ្រប់នឹងថ្លៃសាំងរបស់គាត់អីចឹងលោកម្ចាស់ហ្នឹងកណាធ្លាប់ជួបអាចារ្យដែលនៅជាមួយលោកចឹងលោកម្ចាស់ណាសូមអរគុណបាទតែនឹងយើងគួរតែគិតគូរទៅនឹងការខ្វះចន្លោះរបស់ចាស់បនណាមិនលោកទៅឆ្ងាយអញ្ចឹងគួរតែគិតសាងឡានលោកគិតចង្ហាន់លោកឲ្យគ្រប់ទៅបានបានលើកអីក៏មកមកគ្រប់អញ្ចឹងតែលោកមិនទៀតទេបណ្ដាយើងម្ចាស់បនគួរតែគិតទៅឲ្យសមរម្យអញ្ចឹងណាអាចារ្យកាលគាត់មានល្អនៅមុខយើងអាចារ្យគាត់ល្អយ៉ាងទៅលោកមិនល្អក៏ញោមអោះក៏អាចារ្យល្អហើយលោកល្អដែរក៏មិនដឹងលោកអត់និយាយហ្នឹងហើយអញ្ចឹងជារឿងធម្មតាទេមិនចាប់ទៅជន់យើងតែប៉ុណ្្នឹងហ្នឹងអ៊ូខ្លះហ្នឹងអីវានៅជាប់ដែរណាអ៊ូខ្លះអីខ្លះយ៉ាងដែរណាទៅខំហត់ដែរអត់រួចថ្លៃសុយឡានខ្លាំងសាំងឡានតែយ៉ាងណាក៏អន់ចិត្តខ្លះដែរកណ្ដាលថ្នាក់តាមប៉ុណ្ណាក៏បានប៉ុណ្ណាក៏បានកណ្ដាលថ្នាក់ហ្នឹងនៅតែអន់ហ្នឹងចិត្តបាទអីលោកលោកចាថាតាអន់ចិត្តចិត្តអន់លោកចាចិត្តអន់ហ្នឹងឯងមិនតែអន់ចិត្តលោកមកអង្គនៅកពតតបខាងបកាយស្រេចទឹកហើយគេឧស្សាហ៍យកច្រើនយកអាត្មាស្លាប់តែរៀនអាហ្នឹង
គេយកទាំងឡានយកទាំងមាសយកទាំងអីទៅឲ្យលោកប្រសិទ្ធីឲ្យពេលមួយនោះគេជិះឡាន507ហើយជា6-7ឆ្នាំមុននោះអ្នកមានជិះឡានយកទៅអាឡានហ្នឹងមកបើកទៅដោយអត់សូវមានសេរីហើយលោកប្រោះទឹកឲ្យលោកត្រៀមទឹកត្រៀមអីចាក់ឡើងអស់2ពាងធัวនឹងស្អីសក់ហើយលោកឃើញចិត្តចិត្តទៅវាជាប់ប្រាថ្នាចង់បានហ្នឹងគេគិតថាសូធัวច្រើនចាក់ទឹកច្រើនប្រហែលជាបានច្រើនដល់ពេលអស់ទឹកឡើង2ពាងសូធัวឡើងបែកញើសជោកចប់ម្ចាស់ឡានប្រគេន5រៀលបាត់ឡានទៅវិញថ្លែងគុំលាប្រគេន5រៀលលោកល្អមកព្រឹកខំសូធัวខំបាច់ទឹកឥឡូវសេរីណាមកបើលោកអ្នកសោតពីខាងក្រោយហ្នឹងឲ្យលួយដាក់ទំនេរញោមក៏មិនដឹងហ្នឹងហើយលោកបែបនេះបែបនោះសັບគ្រប់ចឹងទៅណាមានពាក្យច្រើនហ្នឹងអាត្មានៅហ្នឹងអញ្ចឹងតាមពិតលុយហ្នឹងវាមិនមែនជាអនិច្ចារម្មណ៍ណាប្រាក់ប្រមាណក៏ដោយជាប្រាក់តែតិចក៏ដោយច្រើនក៏ដោយវាជាប្រាក់អត់មានអីដែលត្រូវទាស់ចិត្តតែវាមិនមែនជាអនិច្ចារម្មណ៍ទោះបី1ដុល្លារក៏ជាប្រាក់ដែរប៉ុន្តែដោយសារគិតថាបំណងនឹងចង់បានច្រើនជាងនឹងដោយគិតថាអ្នកនឹងគាត់ជិះសេះឡានតម្លៃ20 30ម៉ឺនហើយមិនគួរប្រកេនប៉ុណ្ណឹងណាអ្នកខ្លះគេជិះម៉ូតូមកក៏គេប្រកេន4 5ម៉ឺននេះដែរ អញ្ចឹងដែរព្រះអង្គសម្ដែងថាតណ្ហាជាហេតុនាំឲ្យកើតទុក្ខលោភៈនឹងជាបច្ច័យនាំឲ្យកើតទុក្ខទុក្ខក្នុងបច្ចុប្បន្នហ្នឹងឯងតោមនោះកើតឡើងចឹងបានក្នុងមេរៀនអកុសលចិត្តហ្នឹងលោកបញ្យល់ហើយតែមូលហេតុអីបានលោកព្រះរតេជាឬក៏ព្រះសម្មាសម្ពុទ្ធសម្ដែងលោភៈរៀនចប់មេរៀនលោភៈហើយបានរៀនតោសៈគឺលោកបញ្ជាក់ដោយសារលោភៈជាហេតុនាំឲ្យកើតទុក្ខហេតុមានហេតុមានយកបានអញ្ចឹងវាជាបច្ច័យនៃលោភៈអញ្ចឹងរៀនពីលោភៈហើយត្រូវរៀនពីទោសៈមានន័យថារៀនពីហេតុហើយត្រូវដឹងថាពីទុក្ខរបស់ហេតុឯណោះក្នុងការទុក្ខហ្នឹងត្រូវស្គាល់ភ្លាមភ្លាមហ្នឹងអញ្ចឹងយើងមើលលើកមិនសាច់រឿងមកអញ្ចឹងថាដូចស្អីមកពីចង់ចង់បានបែបនេះមិនបានបែបហ្នឹងការទុក្ខផ្លូវចិត្តហ្នឹងតែម្ដងព្រោះលោភៈជាបច្ច័យហ្នឹងហើយអូខេនឹងជាបុត្រជនណាញាតិញោមចិត្តជាបុត្រជននៅមានជាធម្មតាហ្នឹងចិត្តដែលมันមានសក្តីសន្តោសអាត្មាឃើញវីដេអូអីលោកគ្រូញោមឈ្មោះអូនសរ៉ាត់ឧស្សាហ៍ចូលមើលគាត់ម្ដងម្ដងជាមួយសាមណេរឈ្មោះសីហាហ្នឹងឧស្សាហ៍ទៅបាបលោកយំញឹកហ្នឹងដោយសារលោកធ្លាប់បានក្នុងកណ្ដាស់ហ្នឹងមានប្រាក់លោកហើយបានគាត់និយាយលេងថាបកូនសីហាអត់មានលុយទេគេនឹងញោមអត់ប្រគេនទេមកទៅយំហូអត់លើឈ្មោះថាបានលុយយំភ្លាមដោយសារអីធ្លាប់បានតែมันបានកើតទុកហើយគឺចង់បានតែมันបានកើតទុកនឹងគឺចិត្តបុត្រជននៅមានលោភៈអញ្ចឹងវាត្រូវការសេចក្តីត្រូវការនឹងវាមានធម្មតាតោះខ្ញុំកៅមនីមានអីបន្ថែម
ដែរណៃសមាសុំអាកាសបន្តិចលោកចាស់គ្រូខ្ញុំគណៈគាត់ចង់ថាតើទីហោដែលខ្ញុំគណៈនឹងលើកហ្នឹងអាចចូលជាអារម្មណ៍កដាលកដាលហ្នឹងតែការទទួលស្អាតលោកម្ចាស់ដូចជាថាមែនហ្នឹងมันកាត់លើខ្ញុំគណៈដូចពេលខ្ញុំគណៈទៅមកដល់ស្រុកគេដំបូងដំបូងអញ្ចឹងពេលទៅធ្វើការមុនកូវីដទៅធ្វើការអอฟហ្វិសទៅពេលទៅធ្វើការភាគច្រើនពេលព្រលឹមឡើងតែងតែសួរគ្នាទៅវិញទៅមកឯងសុខសប្បាយទេធ្វើដំណើរយ៉ាងម៉េចដែរអញ្ចឹងជារឿងធម្មតាគួរសមទៅវិញទៅមកហើយអញ្ចឹងបើសិនជាអ្នកណាដែលប្រកែកល្អគាត់ច្រើនតែនិយាយអូខ្ញុំហើយនេះយឺតពីព្រោះអាទេសភ្លើងយឺតឡានក្រុងយឺតឬក៏ចណ្ដាយន្តនៅនឹងអផាតមិនខ្ញុំនឹងខូចអីអញ្ចឹងហើយទៅខ្ញុំកណ្ណាពេលហ្នឹងខ្ញុំកណ្ណាទៅម្ដងកណ្ណាគិតថាអូនៅប្រទេសខ្ញុំសំបីតឡានក្រុងក៏គ្មានអាទេសភ្លើងក៏គ្មានហើយចណ្ដាយន្តអីក៏គ្មានអញ្ចឹងអត់មានអ្នកល្អរឿងហ្នឹងអញ្ចឹងសំអាតចិត្តវិញអញ្ចឹងករណីហ្នឹងដែលគាត់ទោសសាក់អញ្ចឹងតើនឹងមកពីអដ្ឋាមឆតតារមមែនទេលោកគ្រូជាឧទាហរណ៍ត្រូវអត់លោកគ្រូអចតតអដ្ឋមជ្ឈត្តារមកន្លែងណាហើយមួយណាកន្លែងថ្លថាចណ្ដាលយន្តឬឡានក្រុងឬអាទេភ្លើងហ្នឹងគាត់មានគាត់ថាថ្ងៃហ្នឹងវាខូចឬក៏វាយឺតអីអញ្ចឹងលោកគ្រូអញ្ចឹងដូចថាអារម្មណ៍ដែលគាត់ទទួលបាននៃការប្រើប្រាស់វាហ្នឹងជារៀងរាល់ថ្ងៃហ្នឹងវាដូចជាធម្មតាធម្មតាប៉ុន្តែនៅពេលដែលវាខូចគាត់ខឹងអញ្ចឹងលោកម្ចាស់វាខូចវាជាអនិច្ចារមវិញហើយបើរបស់នឹងខូចបើវាអត់ខូចជាអត្ថមច្ឆតារមតែបើខូចជាអនិច្ចារមវិញកណាលោកម្ចាស់អូខេយល់ហើយលោកម្ចាស់មកប្រគល់យើងការតោម្នាស់ប្រហែលថាឡានរាល់ថ្ងៃយើងបើកទៅធ្វើការធម្មតាត្រាប់ថ្ងៃហ្នឹងខូចជាន់តែទៅមុខឬក៏បិឆេះអត់ឆេះហ្នឹងហើយឬក៏ឡានហ្នឹងបែកកង់ទៅមុខអត់រួចអានឹងគឺជាអនិច្ចារមវិញហើយតោមណោះជាមួយអនិច្ចារមអូខេតោះយ៉ាងយើងផ្សារភ្ជាប់ជាមួយនឹងជីវិតប្រចាំថ្ងៃរបស់យើងអាមេរៀនហ្នឹងវាមិនមែនមេរៀនក្នុងសៀវភៅទេវាមេរៀនដែលយើងជួបប្រសពអារម្មណ៍ប្រចាំថ្ងៃតែងតែជួបរឿយរឿយទាំងអាត្មាក៏មានលោកមានបទពិសោធន៍ហ្នឹងក៏មិនអត់ដែរហ្នឹងក៏ធ្លាប់តោម្នាស់ក៏ធ្លាប់មិនពេញចិត្តក៏ធ្លាប់តូចចិត្តដូចគ្នាសំបីតែទៅរៀនហ្នឹងហើយគ្រូដាក់ពិន្ទុឲ្យនឹងប្រៀបធៀបពិន្ទុគេនឹងក៏ណាអន់ជាងគេបន្តិចតាមពិតមែនទៅខ្សោយណាស់ណាប្រហែលថាឃើញគេ10ខ្លួនឯងបាន9ហ្នឹងពេលខ្លះក៏ចង់លេងលងទឹកភ្នែកណាការតោម្នាស់តាមពិតពិន្ទុល្អសោះមិនមែន0ណាហើយបើ0តាមថាថាធ្វើល្អហើយគ្រូឲ្យសូនអានឹងសំបតូចចិត្តអានេះខុសបន្តិចបន្តួចហ្នឹងចេះតែហួសចិត្តខ្លួនឯងគួរណាអញ្ចឹងគួរណាចេះហាមគួរណាហ្នឹងគឺជាតោម្នាស់ហ្នឹងឯងតែតាមពិតពិន្ទុល្អសោះឲ្យតែជាប់ល្អ55លើ10ក៏មិនតាន់ខុសអីនៅតែជាប់តែមិនមែនថាមិនតាន់ខុសអីវាខុសខ្លះឯងតែវានៅតែល្អនៅតែល្អហ្នឹងចឹងនិយាយថាអារម្មណ៍ហ្នឹងនៅតែល្អមានធ្លាក់ណាធ្លាក់អាចចូលនៅក្នុងអនិច្ចារម្មណ៍បាទបានជាប់ហ្នឹងអញ្ចឹងកន្លែងហ្នឹងខ្វះអីញាតិញោមអ្នករៀនធម៌ក៏មិនខ្វះដែរមែនទេខំប្រឹងរៀនបានតែ80ពិន្ទុចង្កាលអន់ចិត្តទៀតមានលួចអន់ចិត្តខ្លះឯង
បានទៅមិនល្អសំណានលោកចាស់ខ្ញុំបានប៊ីធ្លាក់ប្រឡងបានប៊ីធ្លាក់នឹងអត់ចិត្តដែរថាខំរៀនឡើងអត់ខ្ញុំជំនន់នឹងនឹងក็โอเคยังสกอร์ชีวิตสกอร์จัดไปเยอะไงต่อเลยโจลตีใบนะโอเปคาเวทเนียบ55กามโอเปคา32รูปาวัจระปัญจมัชฌิมใบอารูปาวัจระจัด12นั่งโลกัตตระปัญจมัชฌิมจัด8យ៉ាងនេះថ្មដៃគេបញ្ចមាឈាន23ត្រូវ12បូកនឹង8 23ហ្នឹងនេះគាត់បើកវិចោចំណាំទេញញោអត់បន្ថែមទេអញ្ចឹងសរុបទៅ23បូកនឹង32ទៅជា55ហ្នឹងអញ្ចឹងអត់មានប្រប៉ារាប់អីទេប៉ណ្ណេះដាក់ចំនួនដុំដុំអញ្ចឹងឃើញលុយញញោប្រប៉ារាប់ញញោមអាចរាប់កាមពេខា32បានទេមកញោមណាស្ម័គ្រចិត្តមួយកាមពេខា32ដឹកដៃម្នាក់មកញោមលុយលៀងណាសូមថ្វាយគុណគុណម្ចាស់និងធម្មញាទាំងអស់និងលោកគ្រូអូបេកាមអូបេខាសាពីគុណម្ចាស់ណាបាទអូខាសាពីនៅក្នុងលោភៈមូលចិត្ត4ដួងជាអូបេខាហើយនៅក្នុងមោហៈមូលចិត្ត2ដួងហើយនៅក្នុងអហេតុកៈមាន14ដួងហើយនៅក្នុងសោបនៈសោបនៈចេតសិក24នឹងមាន12ដួងដែរពីបណ្ណាបូកចិត្តសិទ្ធិសវនៈមហសាោកសចលេតសិក24នឹងមានយក12ពីអូខេថាមហាកសល4មហាវិបាក4មហាកិរិយា4 4 8 10 12ឃើញ32ដួងកូនម្ចាស់អត់ថតត្រូវហើយអស់ហើយកូនម្ចាស់ត្រូវលោកម្ចាស់ទៀងហើយបាទអញ្ចឹងយើងអាចនិយាយបានពីរទៀតនៅក្នុងកាមពេខាហ្នឹងយើងចែកអសោភណៈ30និងកាមាវចរៈសោភណៈ24អញ្ចឹងក្នុងអសោភណៈចិត្ត30មានអពេខា20ដួងកាមាវចរៈសោភណៈ24មាន12ដួង12បូកនឹង20 32យើងគិតអាហ្នឹងគិតលឿនមួយទៀតគិតឲ្យសង្ខេបនិយាយតែ2ម៉ាត់ក៏ចប់ដែរណា20 12ណ៎ហើយឥឡូវបើសួរថែមតិចទៀតសួរយើងចែកឲ្យច្បាស់ជាងហ្នឹងគឺចែកដោយជាតិទាំង4ចូលវេទនាហ្នឹងចែកដោយជាតិណាឥឡូវ
មកថែមស្លាយនេះទៀតអញ្ចឹងសួរតំណងដោយសោមនស្សដែរទូបេខាវេទនាដែលជាវិបាកជាតិមានប្រមាណដូចញោមមកអ្នកលើកដៃមុនបានមុនញោមវួចគេតាមមកស្ការលោកម្ចាស់គ្រូឧបេក្ខាដែលជាវិបាកជាតិមាន16ដួងគឺមហាវិបាក4ដួងអហេតុកៈហើយចិត្តនឹងមាន12ដួងចា៎អកសលមិនដូចញោមអរអកសលអវិបាកអេតកៈមិនមែនអហេតុកៈ12លោកម្ចាស់គ្រូ12ដល់មិនបាន12អឺ12យោវិបច្ចៈវិញ្ញាណ8ហុកកណាកតាវិបច្ចៈវិញ្ញាណហ្នឹង8ជាឧបេក្ខាហើយនឹងហើយឧបេក្ខាសន្តិរណៈហ្នឹងអឧបេក្ខាសន្តិរណៈហ្នឹង2អញ្ចឹងបាន10ហើយបញ្ចវិរិយវចនៈ1ហើយនឹងមនោវិរិយវចនៈ1ចាស់គ្រូណោះច្រឡំតែវិបាកដែរញោមដកតាមវិញបញ្ចវិរិយវចនៈវិជាអីអកិយាមិនមែនជាវិបាកទេចុះអាសិនកណាមកឃើញ12តែកណាមិនបានសម្រាយអម្រាយនៅក្នុងវិបាកហ្នឹងវាមាន14 10 15 15ដកដកអីសុខ1ទុក្ខ1ហើយនឹងសោមនស្ស1លោកចាស់គ្រូនៅសល់12ចាស់លឿនជាសំវេចហើយមហាវិបាកមហាវិបាក4វិបាក4ហើយចើមហាកតៈអីអរបលោកចាស់គ្រូបានយកតែក្នុងកាមតែលោកចាស់គ្រូមិនទេមករតកមានកាមណាមិនទេអើមិញអាសួរតែកាមាវិរៈចិត្តទេកាមឧបេក្ខា32តែលោកចាស់គ្រូអ่าនេះខ្ញុំរាប់ទាំងអស់មករាប់អាត្មាចិត្តរាប់ទាំងអស់រាប់ឥចិត្ឡតូវអា5ហ្នឹងអាឲ្យកណាហារោអីគេលោកចាស់គ្រូរោវិបាកជាឧបេក្ខាទាំងអស់មែនលោកចាស់គ្រូនេះមានហ្នឹងវិបាកជាឧបេក្ខាទាំងអស់ហ្នឹងវាមានហើយនៅក្នុងមហាវិបាក4អហេតុកៈហ្នឹង12រូបបាវចរៈហ្នឹង3ហើយនឹងអរូបាវចរៈហ្នឹង12ហ្នឹងមែនកាមអីចឹងហើយនឹងនៅក្នុងឈានចិត្តឧបេក្ខាហ្នឹងយកអី8ទៀតអាហ្នឹងរាប់ដោយពុទ្ធតាក្របនោះមែឡនើងហើយម៉ានហ្នឹងរូបបារី23ហ្នឹង12 55មិនច្រើនម៉េចមិនច5រើនទាំងអស់ហើយស្មើសួរតែវិបាកតើមិនច្រើនម៉េចបងមួយគីតែ29ខ្ញុំ
កណ្ណារហូតច្រឡំរហូតទាំងអស់លោកចាស់គ្រូរូបចាស់ខ្ញុំបាទយកតាបាវចរៈវិអើច្បាស់សិនអីមហាវិបាក4អីមហាវិបាក4អហេតុកៈនេះវា12វាឡើង16 16ហើយនៅសល់រូបាវចរៈវិបាកហ្នឹងអី1អវចរៈវិបាកចរៈរូបាវចរៈវិបាកហ្នឹងអី6 4 2ទៀត4មើលមិន4រូបាវចរៈវិបាកវិការទាំងអស់ហ្នឹងហើយ4ចា4ហើយនឹងលោកតរៈវិបាកហ្នឹង4តែបើតែ4ហ្នឹងណាយើងខិតហ្នឹង8 9 9និង16 25លោកចាស់គ្រូណាស់ហ្នឹងត្រូវខ្ញុំត្រូវអាន25ត្រូវត្រូវលោកម្ចាស់គ្រូរូបវិញវិញមិនរូបវិឈានរូបវិឈានមានមិនដងមិនរូបវិឈានមាន1រូបវិឈានចូលតាអីបញ្ចមឈានវិបាក1លោកចាស់គ្រូវិបាកវិបាក1អឺអីទៀតអរូបាវចរៈវិបាកអរូបាវចរៈវិបាកហ្នឹងយកទាំង4វាជាឧបេក្ខាកតរៈមែនហើយលោកកតរៈ4តរៈហ្នឹងយក4លោកកតរៈវិបាក4ជាផលផល4ត្រូវហើយមែនញ៉ាំចំណាយឈៀន4ណាបាញ់ចំណាយឈៀន4 4 5ដង20អញ្ចឹងវា4អញ្ចឹងបូកចូលគ្នាទៅប្រហែល25 4 20គ្រប់អស់នឹងលេង25គ្រប់លោកម្ចាស់គ្រូគ្រប់ណាលោកម្ចាស់គ្រូគ្រប់ហើយអូខេអញ្ចឹង25យ៉ាងហេតុកៈ12មហាវិបាក4រូបៈវិបាក4អរូបៈវិបាកក៏4ដែរលោកតរៈក៏4ដែរលោកតរៈហ្នឹងយើងដាក់លោកតរៈវិបាកទៀតវិបាកក៏បានដាក់ជាផលលោកជាតរៈផលហ្នឹងហើយប៉ះឥឡូវអុបេខាវេទនាដែលជាកុសលបានអ្នកផ្សេងម្ដងលើកដៃញោមវណ្ធូហៃលើកដៃជើងឯកជាប់ទេគណៈសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូសូមជម្រាបសួរដល់ញាតិបត្តាទាំងអស់គ្នាអើយគណៈសូមរឧបេក្ខាវេទនាជាកុសលនៅមិនលោកម្ចាស់គ្រូចុះអាក្រៅមានចម្លើយនោះលោកគ្រូអរលោកម្ចាស់គ្រូហ្នឹងហើយចម្លើយត្រូវអត់ខ្ញុំរាប់ហើយត្រូវហើយលោកម្ចាស់គ្រូអត់ត້ອງឈប់កូនណាមើលកណ្ណាម្ដងគិតម្ដងទៀតសិន នៅក្នុងមហាកសាលនឹងមាន
ឧបេក្ខាហ្នឹងមាន10មាន4អត់ចាំមើលណាមហាកុសលមាន4មាន4លោកម្ចាស់គ្រូនៅក្នុងរូបាវចរៈកុសលនឹងមាន5 5មាន5អើយនៅក្អនុើងយអាឈប់នៅក្នុងរូបាវចរៈកុសលនឹងមានតែ1ទេហើយនៅក្នុងអរូបាវចរៈកុសលនឹងមាន45ហើយនៅក្នុងលោកុត្តរៈដែលជាកុសលនឹងមាន16គុណម្ចាស់ចឹងសរុបប្រមាណសរុប25លោកម្ចាស់គ្រូ25លោកកតរៈ6ឬក៏16ឬក៏4 16លលោោកកកម្ចតាស់រៈគ្រូអូឈប់ខឈែប់ឃើញបានទេនេះ23 3មកណា4 16នឹងលោកម្ចាស់គ្រូប្រាំមួយហ្នឹងវាជាសោមនស្សបងទាំងអស់សោម20ព្រោះអង្គតើបងនេះបងចិនតាមកន្លែងតើអីគេចេះនេះអព្ភាខាកុសលហ៎បងគេខកុែកសលបងហត16បងយកសោមនស្សវិញហ្នឹងតែ4ទេអញ្ចឹងតែ4ទេលោកម្ចាស់គ្រូតែ4ទេអបអបអរគុណបងប្អូនទាំងអស់គ្នា4អញ្ចឹងអញ្ចឹង13មានតែ13ដួងលោកម្ចាស់គ្រូដប3ហ៎ខ្ញុំខ្ញតុំណមិានដឹទៀនងដប3ហ្នឹងដប3បនេះខ្ញុំកាត់មើលត្រូវអត់ទាំងអស់គ្នាចំណា9ត្រូវទៀតហ្នឹងហើយលោកកត្រផល4តែពេលបញ្ញាមកឈានណារាប់សោមនស្សច្រើនជាងឥឡូវចូលមកឧបេក្ខាដែលជាកិរិយាចិត្តម្ដងហើយអ្នកផ្សេងម្ដងអ្នកឆ្លើយហើយសម្រាកសិនអ្នកផ្សេងម្ដងហើយមកញោមលែងតមានឆ្លើយអញ្ជើញលើកដៃកិរិយាចិត្តញោមចន្ទិនចេះណាសមកាសទៀននៅក្នុងអហេតុកកិយា2ឧបេក្ខា2នៅក្នុងមហាវិបាក4នៅក្នុងមហកតៈ5នឹងទៀន2 6 6ជារូបា6រនូឹងបាយ5មានញោមកណារូបាវចរៈចិត្តមានបានរូបាវចរៈចិត្តមាន1អរៈចិត្តមាន1អរូបាមានបានអរូបាមាន4ទៀតកិរិយា4ទៀតលោកតរៈមានលោកតរៈមានអត់អត់មានទេលោកចាលោកក៏ត្រាក់មានទេកិយាទៀតហ្នឹងចឹងគ្រប់ទៅហ្នឹងគ្រប់ទាំងអស់6 7 11ទៀតបើដាក់មួយអបគុណទៀត
Nên ngày miền Nam Ừ. mới tại vì hai Tôi một ca lùng cha ở nè ở lục quật rạp hoa lăng cảnh gì bị bà tại lùng cha phải bởi vì dân vô cùng quật rạp ở mẹ bàn chìa xò hay đà lục lùng cha đã hoa lại nè à nổi tiếng phi lùng cha nó là có trạng mẹ trạng nào quân. Lục mình chắc rú ở rú ba vậy chả có sao mến pram đua ngay lục không lục mình chắc như rú rú ba vậy chả có sao mềm mùi vô tàu bay kha mùi bê kha ồ pram ồ mến chà chà ốc bê kha đua chị pram làm ở con chưa này đang bê kha chà chà ở con có tiền chứ à nước non ạ có sao nè sửa chân kê mà nhóm nè slide mà đọc xem tiền là nè sửa chân kê nè ạ có sao thì sẽ đập phí mình về kha mà đường môi ui đường chắc ai nhóm slide tạo kia á thằng toàn ai slide không miền bê kha bê kha về tình yêu buồn nó là môi nó là kha buồn lâu kha em buồn phẩm mùi màu hạ môi là chết vì mùi chất vị luôn nắng chân chân đen lòng chân chắc cai cho nó chơi lịch buôn nó không lòng chắc tay phẩm mùi lịch buôn ok khai mình nghe chị ạ có sao phẩm mùi lòng chắc nào này ừ. hôm nay thay mới chết nằm đây ở cho bà ở đặc biệt kịch rồi về tình yêu của cả lại mẹ riêng bà trai thì bay nó chia cả lại để dẫn bắt món rừng về tình yêu là ngày mẹ xua áp chia cả tạ chất đại chia OPK về tình yêu mình và mạng đường Chị có tạ chất đã chịu bệnh khá. Quên. Đã chịu bệnh khá. chị có tạ chất đã chịu bệnh khá. Quên. Nó Miền buồn. hạt. Miền hạt tràn nè. Miền trăm phục vụ mối lùng trăm lơ nâng mũi miền này Đã đập chịu buồn bệnh khá. Nó buồn đừng không buồn như vậy không buồn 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 nắng nó buồn bị buồn chặt thằng ở đây chia chia cả tắc hay chia áp chia cả tắc đại chi ở bề kha về tận địa buồn 30 mũi vậy nó buồn năng sao một mũi khơi sao một buồn năng đọc bấy rồi sẽ nói nhau
ងរាប់អស់គ្នាសិនណាចិត្ត25បង27 27បង11ចំណាត់19សាមបីចំណាត់ឃើញសាមបីទៀតសាមប្រមួយតាលោកចាក់គ្រូពួកអីឧបេក្ខាជាវិបាកយើងរកឃើញភ័យទៅយើងយកតាឧបេក្ខាកិរិយាទៀតទៅ11ទៀតមិន3636តើមិនជាវិបាកថ្ងៃ36អត់ត្រូវអំពមួយយកតវិបាកហើយកិរិយាហ្នឹងបូកខ្ញុំមកឃើញ38ទៀតចូល38នៅក្នុងលោកត្រៈ4ទៀតអហេតុកៈអហេតុកៈដូចមាន14នេះ14អីអហេតុកៈកិរិយាវាមានពីឧបេខាជាអតិកតៈដែរព្រោះឃើញតែ24បងខ្ញុំ6អ្នកឃើញមានអ្នកឃើញ36ហ៎ចាកណ្ដាលលោកចា36ហើយញោមពួកគេរកមក36អីខ្លះកណ្ដាលយកអីឧបេក្ខាវិបាកហ្នឹង25ហើយនឹងឧបេក្ខាកិរិយាហ្នឹង11ហើយ36នឹងខ្ញុំរាប់ដំដំរៀបរេរេអញ្ចឹងអហេតុកៈយើងរាប់ពីអហេតុកៈមកក្នុងអហេតុកៈមានម៉ាខ្ញុំរាប់ដើម្បីស្រួលអ្នកស្ដាប់អហេតុកៈវិបាកវា12 12នឹងចូលចាក់2វា12អូអូតើឯង12ទៀត12ចូលបណ្ណាចំណោមបុកវិបាកហើយនឹងមហាកិរិយាអូយោនឹងមហាកិរិយាមែនវាពំហើយមែនចូល2វិបាក4មហាកិយា4 8 8អរូបាវិបាកកិរិយាវិអរូបាវិបាក4ទៀត5 5កិរិយាហើយ36ទៀត36ទៅហើយអរុបាក4និងកិរិយា4 8កិរិយា4ទៀត8ទៀតលោកតរៈមែន6លោកតរៈ4ហើយញ៉ែគ្រប់ហើយយ៉ាងណាគ្រប់អត់មានកិរិយាទេពិបាកចេះញោមចេះរវេងញ៉ាំអរគុណចា៎អូខេចា៎បើអញ្ចឹងប្រាប់ទៅអព្យាកតៈចិត្តដែលជាឧបេក្ខាមាន36នឹងចេះអស់ហើយណាអត់មានសល់ទេ
chẳng chênh xâm nô có phê na chênh bà lòng máu có nhổm chế đài bài ai để chế ai để dơ luôn cha tay xong xong tà ràng xong mơ tà ràng mang ăn luôn mà cha mơ tới miền á mơ tà ràng mấy là phê bà lòng cái lấy ai mơ ấy ừ chắc là chọc đau rồi chứ này dân kết ở dưới đó nhau kết ở dưới lại khơi chmui chặt thằng o nó lột màu tam xây nhà bà liền màu pop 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 có mơ bây dòng liền kết có mơ trang có mơ chmui chặt tập bài sắp hơi mơ nè kết ở khơi nè nông chặt bà dân món kết ở dưới luôn ấy này, chẳng màn rồi chành nhôm nè rồi xì khá quạt bà cà chô kết lại cho làm tới nè đào kết mình tới nè khác và bậc cao mình tới có ra cả số thì tình đồng lại văn nó có kết tầm mọt tự tế là kết vài cả số nó chanh nâng đây nâng kết mọt để lớn tiết lớn trên cả số vào kết đã lớn trên cả số nâng lên cho làm mấy văn này ta à vậy mà mày riêng riêng vĩnh chẳng có bài khá về tình yêu này còn đây chỉ chùm nguồn rộp vấn đề sự phê vẹt đề về chú bà sạp nâng à rộm có đăng à rộm mà sẽ rộp máu cứ đăng à rộm tiếng bà mùi rộp lệnh vần rộp hoặc là nâng thỏa mì rộm thỏa mặt đá hai bà dường xua xùm nguồn đại sạp có vẹt đăng à rộm nâng tiếng bày nâng nhưng xua thả ta đăng à rộm tiếng bày nâng bạn ai được thế ba này nhóm tầng bay nắng ok khai về tình yêu về thà về cái này ban được chưa ban được chưa ban chả ban ok khai đi chỗ ban tầng bảy ban lời tham ưu thì họ ta chạy khổ bình nhiên mà đuông chạy khổ bình nhiên mà đuông đang làm ba bà mán nó làm bảy chạy khổ bị nhiên chị ok ban đang ban ban bảy tặng là chả nên chạy khổ bình nhiên mà đuông hay chạy khổ bình nhiên miền mạng đuông miền tì đuông đấy dạ đủ khổ miễn bình bị nhiên tì đủ đuông đang ở ram ban của mạng trong tầng bay nắng đăng bàn tập đăng pí luôn bàn đăng tài tharom nâng anh tharom tập anh tập tharom hay nâng anh tập tharom tiệt bàn bay luôn chắc bàn rồi bay đâu ở bên không hà đăng ở rộng ít tharom anh tập ít tharom nâng mình chặt ít tharom đăng đăng bàn bay ô mẹ này ạ tệ ạ thảm tòa mà nô hát mặt đồng à atama ưu tiên hò mới tiền à chẳng xua thà táo tiếng pi đuông nó mà đuông nó ban tầng bay tầng ở mền ở ọt thằng thế cân á ban tè ban mặt đuông ban rồi nó lấy nhộn nó từ nay vô tha ở UPK chia ở cổ ạ có sao nó đăng ba là ram muối là tha ram đọc tên là khang ở hay tất cả có sao nó đăng ba là ram pì cứ ở tệ tha ram đăng mà chặt tạ tha ram
ហ្នឹងមិនមិនថាតាអត់ហ្នឹងរៃអត់លំចាស់ទ្រូនឹងរ៉ាំប៉ុណ្ណឹងបងលួងបលួងហ្នឹងដឹងអារម្មណ៍ហ្នឹង3មួយទៀតគឺចក្ខុវិញ្ញាណអកុសលវិបាកមួយដួងដឹងអារម្មណ៍ប្រមាណចក្ខុវិញ្ញាណអកុសលវិបាកតែតែមួយវានិតអារម្មណ៍តែមួយនិតអារម្មណ៍កណាថាដឹងតែមួយតែមួយគឺអានិតអានិតអារម្មណ៍អារម្មណ៍ខ្ញុំឃើញបានតែមួយចូលបានកុសលវិបាកបានមែនពីពីលំពីចាតែអត្តរមនឹងអត្តរមអត្តកចតរមបានប៉ុណ្ណឹងបានពីរណាបានពីរគេអតិអត្តៈណាអត្តមចតៈយ៉ាងនិយាយដែរឡើយដូច្នេះបើយើងសរុបទាំងពីរដងហ្នឹងគឺបាន3មែនទេចា៎អូសរុបតែបាន3ណាគុណចាស់បាន3គឺអត់លោកម្ចាស់ប្របែកមួយមួយអញ្ចឹងទៅមិនដឹងលោកម្ចាស់គ្រូខ្ញុំកណាសុំតវ៉ាចាជើញអឺចំពោះអឺចក្ខុវិញ្ញាណអកុសលវិបាកមួយដួងហ្នឹងទទួលអារម្មណ៍បានមួយគឺអនិច្ចារម្មណ៍ខ្ញុំកណាយល់ប៉ុន្តែចំពោះចក្ខុវិញ្ញាណកុសលវិបាកមួយដួងទទួលអារម្មណ៍បានតែពីរខ្ញុំកណាអត់យល់ពីព្រោះអឺសំបីតែព្រះអរហន្តដែលលោកឃើញរូបมันល្អនេះណាតែជាมันល្អដល់ពេលលោកម្ចាស់លោកត្រាស់នេះទៅมันទៅជាល្អវិញអញ្ចឹងក្នុងករណីហ្នឹងអារម្មណ៍ដែលគាត់ឃើញហ្នឹងมันល្អដដែលមែនទេលោកម្ចាស់គ្រូឬក៏ល្អឃើញគាត់ល្អចូលដល់ទី1នោះអនិច្ចារម្មណ៍ហ្មងចាល្អតែត្រាស់នេះទៅក៏มันក៏នៅតែជាឧបេក្ខាมันតោសៈมันលោភៈมันអីចឹងលោកម្ចាស់ក្នុងកណាដូចជាអត់ចូលរឿងត្រេះរិះទេនេះនិយាយតែចក្ខុវិញ្ញាណអត់មានចូលដល់ការត្រេះរិះការទេចក្ខុវិញ្ញាណអត់មានអត់មានត្រេះរិះទេយើងសិក្សានៅក្នុងចេតសិកចក្ខុវិញ្ញាណអត់មានវិតកចេតសិកក្នុងហ្នឹងឯងវិចារចេតសិកក៏អត់មានដែរពីយកតែបតិមាសម្រាប់អាទឹកមុនណាសារអាទឹកអត់មានបកគុណក្នុងតែអញ្ចឹងអត់មានការត្រេះរិះទេចក្ខុវិញ្ញាណអាស្រ័យលើវត្ថុនិងអារម្មណ៍ដូចមិនអញ្ចឹងជាបរមត្ថជាបរមត្ថជាអារម្មណ៍ហ្នឹងឯងមាត់ហ្នឹងដូច្នេះឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធលោកឃើញណាព្រះសម្មាសម្ពុទ្ធលោកឃើញអីឃើញទេវតា
ទេវតាចេតអារម្មណ៍ដែរហើយចក្ខុវិញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធឃើញរូបទេវតាហ្នឹងគឺជាអតិអថាអារម្មណ៍ជាកសវិបាកហើយពុទ្ធឃើញក្រៅពីទេវតាឃើញវិខសង្ឃើញអីធម្មតាហ្នឹងទៅបិណ្ឌបាតឃើញញាតិញោមឯហ្នឹងជាចក្ខុវិញ្ញាណរបស់ពុទ្ធឃើញរូបហ្នឹងជាអដ្ឋមច្ឆតារមធម្មតាទៅយើងដូចគ្នាចក្ខុវិញ្ញាណរបស់យើងឃើញប្រពុតជាអតិអថារមណាឃើញប្តីប្រពន្ធភរិយាស្វាមីរស់នៅរាល់ថ្ងៃជាអដ្ឋមច្ឆតារមជាកុសលវិបាកចក្ខុវិញ្ញាណរបស់ញោមជាកុសលវិបាកញោមកំពុងឃើញអាត្មានេះចក្ខុវិញ្ញាណរបស់ញោមជាអីជាអមជាអមអត្ថារមអត្ថារមអត្ថារមកដាលកដាលជាអត្ថមច្ឆតារមជាកុសលវិបាកប៉ុន្តែខ្ញុំកណាភ្នែកឃើញនឹងគឺតាមពុតខ្ញុំកណាឃើញតែវណ្ណៈតាមមែននឹងម្ចាស់វាអត់មានអារម្មណ៍អីខ្លះល្អអាក្រក់ទេលោកម្ចាស់ចក្ខុអសារវាឃើញតពណ៌ទេឃើញតែវណ្ណៈទេប៉ុន្តែដល់ពេលចក្ខុវិញ្ញាណបានឃើញរូបអារម្មណ៍រូបអារម្មណ៍វណ្ណៈតែមួយនឹងតែញោមអឺយើងនិយាយដោយសន្មតថាញោមឃើញអាត្មាចក្ខុវិញ្ញាណញោមឃើញអាត្មាតែតាមពិតចក្ខុវិញ្ញាណញោមអត់ស្គាល់អាត្មាទេហ្នឹងហើយឃើញតែវណ្ណៈទេប៉ុន្តែយើងនិយាយថាញោមកំពុងមើលអាត្មាអញ្ចឹងទៅយើងនិយាយដើម្បីឲ្យងាយយល់គ្នាហើយញោមសួរថាឃើញវណ្ណៈវណ្ណៈអីគេទៅអញ្ចឹងបានបញ្ជាក់វណ្ណៈហ្នឹងវណ្ណៈអាត្មាអាត្មាកំពុងនិយាយអញ្ចឹងវណ្ណៈហ្នឹងគឺប្រសង់រូបហ្នឹងមានស្បង់ចីវរមានកោសៈពុកមាត់ពុកចិង្ការហ្នឹងតែតាមពិតចក្ខុវិញ្ញាណញោមអត់ស្គាល់អាត្មាទេតែអារម្មណ៍ហ្នឹងវាជាអតិអថាអារម្មណ៍ទៅជាការសក្តិជ្រះថ្លាអីផ្សេងផ្សេងទៀតក្នុងគណៈចិត្តមហាកុសលដោយការត្រេះរិះអីអាហ្នឹងក៏ជាមโนទ្វារវិថីផ្សេងទៀតតែឥឡូវនេះឲ្យយល់ចិត្តម្ដងហ្នឹងប៉ុណ្ណឹងហ្នឹងហើយឥឡូវអាត្មាឧទាហរណ៍លើកម្ដងទៀតលើកអំពីមហាកុសលដែលជាឧបេក្ខាមហាកុសលដួងទី5មហាកុសលចិត្តដួងទី5ណាដងទី5យើងសូត្រថាម៉េចញោមកែវនេះសូត្រមើលដងទី5មិញសូត្រថាម៉េចមហាកសលដងទីណាអមហាកសលចិត្តដងទី5គឺឧបេខាសហកតាំងញៀនសម្បយុតតាំងអសង្ខារិកំចិត្តនឹងជាមហាកសលប្រកបដោយបញ្ញាណាញៀនសម្បយុតអញ្ចឹងនៅក្នុងនឹងអារម្មណ៍របស់មហាកុសលជាញាណសម្បយុតប្រកបដោយបញ្ញាជាអសង្ខារឹកមិនមានអ្នកបពុលដឹកនាំទេអញ្ចឹងសង្សួរថាមហាកុសលដងទី5ហ្នឹងអាចដឹងអារម្មណ៍បានប៉ុន្មានក្នុងអារម្មណ៍3សំអេកដឹងអារម្មណ៍បានទាំង3លោកម្ចាស់3បាន2លោកម្ចាស់គ្រូខ្ញុំកណានៅតែមិនច្បាស់រឿងថាតើ
មហាកុសលនឹងយើងអាចត្រេះរិះបានអត់លោកម្ចាស់បើអាចត្រេះបានខ្ញុំកណាគិតថាបានទាំង3លោកម្ចាស់កសលត្រេះរិះបានណាវិតកៈអាចកើតមួយមហាកសលបានអត់អូបាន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 ឲ្យលោកម្ចបាស់ីគ្រូចាំបានទាំង3អត់ថាកសលបានអារម្មណ៍ទាំង3ហើយគុនចាអារម្មណ៍ទាំង3ពុំមានវិតកៈវិចារៈនៅនឹងដែរគណថាអកុសលអាចកើតមួយមហាកុសលគឺចាអនិថារម្មបានអនិថារម្មអឺមហាកុសលអត់គណថាត្រេះរិះបានណាកូនចាគណថាមានត្រេះរិះអូអត់បានអនិថារម្មទៅចាបានទេអត់បានណាអនិថារម្មអត់មកទេលោកម្ចាស់គ្រូបានតែ2ទេព្រះប្រកបទៅពេលយើងត្រេះរិះទៅមិនឃើញតាញោមអិនសុខាដល់ដែរមានអីចូលរួមសូមនមស្ការលោកម្ចាស់គ្រូខ្ញុំកណាឆ្លើយថាដឹងអារម្មណ៍អត់បីលោកម្ចាស់អឺព្រោះអីមហាកុសលវាជាតួកម្មចាវាអាចបង្កើតកម្មចឹងវាអាចត្រេះរិះប្រកបបានដូចជាហ្នឹងហើយឌួងទី5វាអបេខាចឹងអបេខាវាដឹងអារម្មណ៍មជ្ឈត្តារម្មណ៍អារម្មណ៍កដាប៉ុន្តែវាអាចប្រកបទៅជាអត្ថារម្មណ៍បានអត្ថារម្មណ៍បានតែ2អូអាអត្ថារម្មណ៍ដូចអត់យល់ហ្នឹងចាហ្នឹងអតិអត្ថារម្មណ៍អត់យល់ជាមហាកុសលអត់មានកណាថាបានតែ2លោកម្ចាស់បានតែ2ហ្នឹងលោកម្ចាស់បែបបានតែ2ដូចជាអត់ដល់អតិអត្ថារម្មណ៍ព្រោះវាជាអបេខាអញ្ចឹងខ្ញុំកណាឆ្លើយ2វិញលោកម្ចាស់ពីវិញអរគុណលោកម្ចាស់អូខេកណា2ដែរចាស់ក្រោមពីកណាសម្រាប់យក2លោកម្ចាស់3តដែរលោកម្ចាស់នៅរក្សា3តដែរចំពោះមហាកុសលចិត្តដួងទី5ហ្នឹងលោកម្ចាស់គ្រូហើយខ្ញុំឯកភាពយក3ដែរអូនទេអូខេតោះឥឡូវអាត្មាសរុបដូចសារម៉ោងយើងចិត្តអស់34នាទីអញ្ចឹងអនៅក្នុងមហាកុសលដួងទី5យើងកំពុងសិក្សាអំពីអបេក្ខាវេទនាដូច្នេះបើយើងមើលអតិអដ្ឋារម្មណ៍ហ្នឹងហើយតេអដ្ឋារម្មណ៍សិកាត់ដោយជារូបព្រះសម្មាសម្ពុទ្ធយើងឃើញអ្នកដែលជ្រះថ្លាទៅដំបូងដំបូងជួបព្រះសម្មាសម្ពុទ្ធអាចនឹងជ្រះថ្លាខ្លាំងដោយបិតិទៅយូរយូរទៅអាចនឹងចិត្តនឹងវាធ្លាក់មកជាអបេខាវិញនៅតែជ្រះថ្លាប៉ុន្តែកម្រិតមិនមានបិតិដូចមុននៅទៅឃើញហើយកើតសក្តិជ្រះថ្លាខ្លាំងដោយបិតិនោះអត់មានចឹងចិត្តនឹងទៅជាអបេខាវិញអារូបព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយអដ្ឋមច្ឆតារមនឹងយើងស្រួលយល់ទេដោយសារយើងជួបរាល់តែថ្ងៃហើយអត់មានអីពិសេសទេដៃប្រពន្ធភរិយាស្វាមីការរស់នៅប្រចាំថ្ងៃនឹងជាធម្មតាហើយ
ប៉ុន្តែយើងនិយាយពីសក្តិជ្រះថ្លាមិនប្តីប្រពន្ធនេះអត់ទោសនិយាយពីរឿងយើងទៅថ្វាយបង្គំបច្ច័យដីឬក៏ស្ដាប់ធម៌អាត្មាបង្រៀនមកវិញរឿយរឿយទៅហើយសំឡេងក៏ទៅដែរមុខក៏ទៅដែរដល់ដែរដល់ដែរហ្នឹងប៉ុន្តែនៅតែមហាកុសលហ្នឹងយោមនៅតែជ្រះថ្លាក្នុងការស្ដាប់ហ្នឹងនៅតែមានសទ្ធានៅមានបញ្ញាក្នុងការពិចារណាស្ដាប់ពធដែលអាត្មាបង្រៀនអញ្ចឹងសំឡេងធម៌នឹងមុខអាត្មាហ្នឹងក៏ជាអដ្ឋមច្ឆតារម្មណ៍វាជាធម្មតាមកទៅហើយណាសក្តិជ្រះថ្លាក្នុងមហាកុសលឌួងទី1នៅតែដល់ដែរហ្នឹងហើយចំណែកអនិច្ចធារម្មណ៍នៅពេលណាមានអនិច្ចធារម្មណ៍យ៉ាងដូចម្តេចចំពោះអនិច្ចធារម្មណ៍វាកើតឡើងនៅពេលដែលយើងត្រេះរិះព្រោះកន្លែងទីនេះមានបរិកប្បបានហើយឧទាហរណ៍ថាញោមមកវត្តមកបច្ច័យដីនៅវត្តមណីរតន៍ឧទាហរណ៍ខ្លួនឯងហ្មងញោមមកពេលព្រឹកភាកច្រើនចង្ការក៏ផ្លេចឆ្លាស់ខ្លះដែរក៏បានតាំងចិត្តពេលដែលឆ្លងបន្ទំចេតិយហើយហ្នឹងបានតាំងចិត្តថារាល់ព្រឹកនឹងអាយោមបោះទៅបោះព្រះបន្ទំចេតិយរាល់ព្រឹកនៅម៉ោង5កន្លះពេលទៅមានពេលខ្លះឃើញអាចឆ្កែ វាទៅជុះដាក់នៅនឹងអាគៀនគៀនកន្លែងដើរបតិសិនហ្នឹងទៅឃើញអាចឆ្កែញឹកញាប់ដែរអញ្ចឹងពេលទៅថ្វាយបង្គំហើយកាន់បោសទៅពេលព្រលឹមហ្នឹងឃើញអាចឆ្កែជាងការម្ដុំការពីរដុំហ្នឹងមិនប្រឌិតរឿងណានេះមិនប្រឌិតរឿងឧទាហរណ៍នេះឃើញជាក់ស្ដែងផ្ទាល់ភ្នែកពេលដែលកាន់បោសទៅបោសហ្នឹងអាចឆ្កែហ្នឹងខ្លះក៏ក្រៀមខ្លះក៏មិនក្រៀមទៅអញ្ចឹងចក្ខុវិញ្ញាណរបស់អាត្មាដែលបានឃើញអាចឆ្កែនៅទុំចាដីកន្លែងនឹងដើរនឹងហែហ្នឹងវាលធំហ្នឹងគឺអាចឆ្កែហ្នឹងវាជាអនិច្ចារម្មណ៍ហ្នឹងប៉ុន្តែអាត្មាសប្បាយចិត្តពេលខ្លះកើតសោមនស្សពេលខ្លះកើតឧបេក្ខាទៅដំបូងឃើញអាចឆ្កែកើតសោមនស្សសប្បាយចិត្តត្រង់ថាអេល្អណាស់សំនាងណាមិនថាបោះគិតថាបោះតែសម្រាមទេបានឃើញអាចឆ្កែបានយកអាចឆ្កែចេញពីព្រះបទុមចេតិយសบายចិត្តថាបានសម្អាតបទុមចេតិយដែលយកអាចឆ្កែចេញកើតសោមនស្សទៀតមហាកុសលឌួងទី1ជាសោមនស្សប្រកបដោយបញ្ញាថាគិតយ៉ាងណាដើម្បីយកអាចឆ្កែហ្នឹងចេញពីអាកន្លែងសម្រាប់គោរពបូជាហើយតាំងចិត្តបូជាចំពោះព្រះចេតិយរបស់ដែលតម្កល់ប្រធានរបស់ព្រះសម្មាសម្ពុទ្ធអានឹងបើលើកសោមនស្សក៏សោមនស្សដែលបរិកប្បៈហៅថាបរិកប្បៈអដ្ឋារម្មតៃជទិវៈអនិដ្ឋារម្មមហាកុសលក្នុងឧបេក្ខាអញ្ចឹងដែរស្មាទៅជួបច្រើនដងក្រោយមកទៀតក៏បោះដោយធម្មតាទោះបីជួបអាចឆ្កែក៏អត់មានបៃតេដូចមុនដែរជាធម្មតាអញ្ចឹងស្មាក៏យកបោះទៅបោះហើយយកអាប្រដាប់ជោគនឹងបោះចូលក្នុងនឹងហើយយកវាទៅចាក់ចោលទៅអញ្ចឹងក្នុងគណៈនឹងនៅតែជាបរិកប្បៈអដ្ឋារម្មតែសភាវៈអនិច្ចារម្មចិត្តជាឧបេក្ខាជាមួយនឹងអនិច្ចារម្មនឹងតែមហាកុសលកើតឡើងដោយទឹកដីជ្រះថ្លាយកអាចកាយចេញដើម្បីបូ
បូជាកន្លែងដែលពុទ្ធបរិស័ទមកហ្នឹងកុំឲ្យវាស្អុយឲ្យវាស្អាតកន្លែងជាចេតិយតម្កល់ព្រះសម្មាសម្ពុទ្ធព្រះព្រហ្មសារីរិកធាតុហ្នឹងឯងតាំងចិត្តបូជាគុណព្រះពុទ្ធដូច្នេះកន្លែងហ្នឹងវាជាអនិច្ចារម្មណ៍ញញោមតែយើងត្រេះរិះឲ្យទៅជាល្អត្រេះរិះឲ្យកើតបុណ្យត្រេះរិះឲ្យកើតមហាកុសលដោយឧបាយនៃប្រាជ្ញាដែលយកនិសោមនសិការៈឲ្យមានបញ្ញាក្នុងការសម្អាតឲ្យស្អាតទៀតឃើញញញោមនឹងជាអនិច្ចារម្មណ៍ណាកសោកើតឡើងតែធម្មតាដោយសារជួប3 4 5ដងហើយតាន់បានទេញោមញញោមតាន់បានណាចាក់គ្រឹះចាក់ធូបយល់ចាក់គ្រឹះតាន់លោកយល់តាន់ណាណេះតាន់បានតិចតិចគំចាស់អារម្មណ៍វល់វល់ពេកទៀតតែអត់អីទេគណៈស្ដាប់តាមក៏អីទៀតអារម្មណ៍ដើមយកអារម្មណ៍ដើមលោកម្ចាស់គ្រូអង្ចាស់គ្រូកណាដូចអត់សូវយល់អត់សូវយល់ហ្នឹងអាកន្លែងអាណិតក្លែអាណិតថារមហ្នឹងអាណិតថារមហ្នឹងដោយបរិកបៈមែនលោកម្ចាស់គ្រូអូឬក៏សភាវៈអាណិតថារមអារម្មណ៍ហ្នឹងជាអាណិតថារមដដែលតែឧទាហរណ៍ថាចេះកណាចាស់ឧទាហរណ៍ថាអីលោកម្ចាស់គ្រូមិញអីអីមានសង្ការថាលំឡើងលោកចាស់គ្រូតែងទៅសម្អាតអីបន្ទប់ចិត្តដីអញ្ចឹងវាជាមហាកុសលប៉ុន្តែដល់ពេលទៅសម្អាតហ្នឹងអីឃើញអាចកែអញ្ចឹងអាចកែហ្នឹងវាជាអនិច្ចារម្មណ៍អញ្ចឹងម៉ែលោកចាស់គ្រូអាចកែជាអនិច្ចារម្មណ៍ប៉ុន្តែអឺដោយគិតថាអឺអឺចាក់ធោវិញ្ញាណឃើញអាចកែហ្នឹងវាជាឧបេខាវេទនាអញ្ចឹងឯងលោកចាស់គ្រូហើយចាក់ធោវិញ្ញាណថាវាអត់ស្ទាត់ខ្លួនខ្លាំងហ្នឹងអារម្មណ៍ហ្នឹងជាអកុសលវិបាកទេអាចកែហ្នឹងជាអកុសលវិបាកតាមចាក់ធោវិញ្ញាណប៉ុន្តែវិថីហ្នឹងបន្តមកដល់មโนទ្វាមកនៅក្នុងអារម្មណ៍ហ្នឹងក៏នៅតែជាអនិច្ចារម្មណ៍តដែរសភាវៈនៅតែអាក្រក់តដែរឡាសភាវៈនៅតែជាអារម្មណ៍តដែរតែយើងត្រេះរិះឲ្យទៅជាសុបាយចិត្តឲ្យជ្រះថ្លាក្នុងការបូជាព្រះអង្គយើងក៏នៅតែជ្រះថ្លាក្នុងការបូជាប៉ុន្តែអារម្មណ៍ហ្នឹងនៅតែជាអនិច្ចារម្មណ៍បរិកបអដ្ឋារម្មណ៍តែសភាវៈវាជាអនិច្ចារម្មណ៍អញ្ចឹងនៅតែអារម្មណ៍មិនល្អតដែរជាអារម្មណ៍របស់អកុសលវិបាកតដែរតែចិត្តរបស់យើងអត់កើតទោមនស្សអីទេសុបាយចិត្តជ្រះថ្លាអញ្ចឹងតែតើអ្នកអញ្ចឹងនៅតែអារម្មណ៍3តដែលអាណិតារម្មណ៍ហ្នឹងមិនមែនបរិកបអាណិតារម្មណ៍ទេសភាវៈអើយសភាវៈសភាវៈអាណិតារម្មណ៍បរិកបអាណិតារម្មណ៍ចឹងឯងលោកចាស់គ្រូអូបរិកបសភាវៈអាណិតារម្មណ៍អាចាំស្ដាប់ថែម្ដងទៀតលោកចាស់គ្រូសុំនមស្ការអាហ្នឹងបើសិនជាចិត្តយើងវាធ្លាក់ចូលកាន់ធ្វើកិច្ចជវនកិច្ចអាហ្នឹងបានយើងប្រេកបកាលោកចាស់គ្រូហ្នឹងណាហ្នឹងដល់ជវនបានប្រេកបកាហ្នឹងតែអញ្ចឹងរៀងស្រួលស្ដាប់ហ្នឹងហ្នឹង
ធ្វើមហាកសលនេះវាជាវ័នដែរវាធ្វើជាវ័នកិច្ចតែខ្ញុំអិតសុខាម្នាក់ទៀតដើម្បីបញ្ចប់មកលើម៉ោងទៀតខ្ញុំកណានមស្ការលោកចាស់លោកចាស់ខ្ញុំកណអត់តន់ឡើងមហាកសលនឹងដឹងអារម្មណ៍3អត់អត់តន់ឡើងអតិអធរម្មណ៍លោកចាស់តែអធារម្មដូចយើងឃើញរូបពុទ្ធអីណាស្ដាប់ធម៌របស់ពុទ្ធណាសម័យកាលដែលមានពុទ្ធណាណាឬក៏ឃើញទេវតាអីហ្នឹងដូចយើងរាល់ថ្ងៃមកថាយើងអាចដែលឃើញទេវតាបើសិនទេវតាចុះមកមែនដឹងឈូឆរផ្អើលបណាទេស្ដាប់ធម៌ក៏លែងស្ដាប់ដែរប៉ុន្តែបើខាងព្រះអរិយបុគ្គលឬក៏សម័យមុនហ្នឹងដូចអាណាតពិណ្ឌិតអីចង់ទេវតាចុះមកព្រះអរិយសពពុទ្ធកថាចង់ណាមកចុះអីចុះទៅលោកមិនភ្ញាក់ផ្អើលអីទេធម្មតាហើយក៏មិនខឹងមិនស្អប់អីដែរតែលោកអត់មានភ្ញាក់ផ្អើលអីទេណាចិត្តរបស់លោកធម្មតាហ្នឹងទៅហ្នឹងជាឧបេក្ខាជាមួយនឹងអតិអដ្ឋារម្មណ៍នៅពេលដែលទេវតាចុះមកអរលោកតាលោកចាស់អរគុណតនលោកចាស់ហើយដែលថាលោកឃើញប្រកដីធម្មតាហើយយ៉ាងបានទេវតាគេមិនងាយឲ្យឃើញទេមាននៅក្នុងអត្ថកថាមួយកន្លែងនៅក្នុងមហាសមយសូត្រនោះមហាហៅថាមហាសម័យណាហ្នឹងហើយកោទាំងឡាយស្វាតជាយនៅមហាសម័យហ្នឹងទេវតាម្អងស្ដាប់ហើយជ្រះថ្លាសាធុឬសំឡេងទេវតាហ្នឹងវិខសុំឃើញសួរដេញដោលគ្នាអត់ឃើញមុខទេប៉ុន្តែនិយាយគ្នាបានវិខម្អងសួរថាញោមជាទេវតាឬថាខ្ញុំកណាហ្នឹងជាទេវតាលោកចាស់សូត្រត្រូវទាំងអស់ខ្ញុំកណាកើតតន់ក្នុងការនោះខ្ញុំកណាក៏បានស្ដាប់ប្រសូតនឹងដែរអញ្ចឹងទៅលោកក៏ថាអញ្ចឹងខ្ញុំបង្ហាញមុខអាត្មាទីមកអាត្មាចង់ឃើញមុខទេវតាមុខម៉េចហ្នឹងហើយទេវតាប្រាប់ថាអត់ទេលោកចាស់ខ្ញុំណាអត់ហ៊ានបង្ហាញមុខទេលោកចេះតែវល់ទៅលោកប្រាប់ក៏ថាឲ្យឃើញប៉ុន្តែឃើញតាមផ្លែទេហើយមុននឹងឲ្យឃើញប្រាប់លោកសំបលោកថាលោកចាស់ត្រូវតាំងសតិកណានឹងបង្ហាញឲ្យលោកចាស់ឃើញផ្លែតែលោកចាស់ត្រូវតាំងសតិតាក់ខសន្យាយ៉ាងបើលោកចាស់មិនតាំងសតិខ្ញុំមិនអាចឲ្យឃើញពួកខ្លាចលោកស្លាប់ពួកមានរឿងរ៉ាវស្លាប់ដោយសារឃើញទេវតាហ្នឹងឃើញទេវតាហ្នឹងមកប្រាប់អញ្ចឹងក៏ថាអីអាត្មានឹងមានស្មារតីតាំងសតិកុំឲ្យរាគៈកើតឡើងពួកទេវតាស្អាតសេវអបសរបង្ហាញមួយផ្លែតហើយក៏បាត់ទៅវិញទៅវិខខើញហើយក៏អត់អីដែរលោកមានសតិស្មារតីអញ្ចឹងអត់បានទេតែឃើញនឹងអាចស្លាប់ស្លាប់ដោយរាគៈដោយសារទេវតាស្អាតពេកនឹងជាអតិអដ្ឋារម្មណ៍រឿងមួយទៀតចាស់គ្រូដែលថាឃើញចុងម្រាមដៃក៏ស្លាប់ហ្នឹងចាស់គ្រូយ៉ាងហ្នឹងក៏មានរឿងដែរឃើញហើយអាចស្លាប់បាននឹងអាចដល់ស្លាប់គាត់តែឃើញចុងម្រាមដៃអត់ឃើញមុខមិនខ្មិចផងទៀតទាំងបេះដូងស្អាតដែរដឹងស្អាតមុខមិនឯអាត្មាថាតាំងពីដែរមិនដឹងស្អាតមិនទៅហ្នឹងហើយតោះឥឡូវញាតិញោមដើមម៉ោងហ៎យើងញោមចូលសុំពេកមកកន្លែងចុងនេះបើយើងប្រកបអនិច្ចារម្មណ៍នឹងបើសិនជាយើងកុំប្រកបបានអត់ចេះក្រោពេលឃើញអាចឆ្កែនឹងចេះក្រោម៉ាច់ណាយើងអត់ប្រកបយើងស្អុយអញ្ចឹងទៅណាយើងថា
អាស្ដីមិនតោះអ្នកនេបះអ្នកនោះបងយើងបកតោណះាតប៉ុណ្ណាទេបងតោះឆ្កតែតហើាយចាប់ទៅចាប់ឲ្យមកជុះកន្លែងគេបោជាមិនខ្មិចបើគ្នាឆ្កែបើគ្នាមិនគ្នាមិនឃើញចឹងដល់ពេលចុះចិត្តអត់មានមហាកសលទៀតកណាអារម្មណ៍អារម្មណ៍បីហ្នឹងកណាយល់របៀបស្ទើស្ទើដូចយល់វាអត់ដាច់វាអត់លះហ្មងតាំងពីរៀនដំបូងមកអារម្មណ៍បីហ្នឹងចែកឲ្យឧបេក្ខាដោយអីហ្នឹងដូចតែស្លទះើត្រស្ាទើងហ្នឹងបងនេះហ្នឹងវាសមយើងអវត់ាអយត់ល់ច្បាស់នេះហ្នឹងតែច្បាស់ត្រាស់ដឹងបាទយល់ហើយយល់របៀបស្ទើស្ទើមិនទៅមិនឲ្យវាយល់ឲ្យវាដាច់ឲ្យច្បាស់ហ្នឹងទៅហ្នឹងហើយតើយើងរៀនទៀតហ្នឹងហើយទៅក្នុងអារម្មណ៍សង្កហៈទៅយល់ហើយបងហ្នឹងហើយអរគុណច្រើនសំភេងបងសូយ៉ាអត់បានលេចបងសំភេងសាធុសាធុកូនសូមគ្រប់អរគុណលោកខ្ញុំកណាសូមគ្រប់អរគុណលោកវិជ្ជាណៃហើយខណៈនេះក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យានមិត្តលើកហាត់ប្រណម្យខ្ញុំអញ្ជលីនមស្ការសូមកម្មាទោសចំពោះព្រះគុណព្រះពុទ្ធព្រះគុណព្រះធម៌